បាទសួស្តីបងប្អូនជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីដែលនិយាយអំពីការដំឡើងកម្មវិធី Adobe Acrobat Pro 2020នៅលើកុំព្យូទ័របាទសួស្តីបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំចង់បង្ហាញអំពីកម្មវិធីមួយដែលយើងអាចធ្វើការបើកនៅ file PDF បាននោះគឺកម្មវិធី Acrobat ឥឡូវនេះ file នេះខ្ញុំតម្លាក់ចូលគ្រប់បងប្អូនអាចធ្វើការ download បានបន្ទាប់ពី download file រួចហើយបងប្អូនត្រូវធ្វើការពលាវាដោយចុចលើ mouse ស្ដាំរួចយកពាក្យថា extract to Adobe Acrobat Pro 2020នៅពេលដំឡើងកម្មវិធីគឺបងប្អូនត្រូវធ្វើការបិទអ៊ីនធឺណិតគឺចាំបាច់គឺត្រូវការបិទអ៊ីនធឺណិតដូចខ្ញុំសូមធ្វើការបិទអ៊ីនធឺណិតសិនអូខេនៅពេលនេះយើងបិទអ៊ីនធឺណិតរួចហើយដើម្បីចូលធ្វើការ set up បងប្អូនចូលទៅក្នុង folder នៅក្នុង folder នេះគឺមាន file ពីរនេះគឺ key license របស់វានេះគឺជា file Acrobat ដោយសារយើងធ្វើការ set ពីរតង់ហើយយើងសូមពលាបន្តង់ទៀតឥឡូវដើម្បីធ្វើការ install គឺយើងចុចទៅលើពាក្យថា setup នេះ setup តែបងប្អូនមើលច្រឡំគឺ setup application ពាក្យថា setup ជាពាក្យថា yes ខាងនេះយើងជឿពាក្យ I have serial number រួចហើយយើងធ្វើការ copy serial key នេះមកដើម្បីយកមកដាក់នៅក្នុងកម្មវិធីរបស់យើងរួចហើយយើងចុច Ctrl V ចុច install say click something that's the next thing I think that I think about this ចាក់ទៀតនេះអត់បាទនៅដល់នេះការចំណុចនេះគឺយើងចុច finish ឥឡូវយើងធ្វើការបើកកម្មវិធីរបស់យើងពេលមកទៅរត់នេះអូខេកម្មវិធីរបស់យើងគឺដំឡើងបានជោគជ័យ 100% អត់ទេ over here ទេឥឡូវសាកបើក file PDF មួយដែរមកយ៉ាវិញបាទដល់ថ្ងៃមកទីគេអាចទៅទៀតទៅ try ស្លាយនេះយើង tick យើងយកពាក្យថា yes មក continue change យើងយក Acrobat ដើម្បីវាបើក Acrobat មានន័យថាវាបដូរ file PDF ជាទូទៅដោយសារតែពីមុនយើងអត់បាន set កម្មវិធី file PDF របស់យើងគឺបើកទៅលើ Microsoft Edge ឥឡូវដោយសារតែយើងបាន set រួចហើយគឺយើងឲ្យវាបើកទៅលើកម្មវិធី Adobe PDF វិញឥឡូវរក shortcut Adobe PDF អត់ឃើញ change យក Adobe Acrobat ចុច OK apply ឥឡូវយើងទៅរក file PDF ឧទាហរណ៍នេះ file PDF របស់យើងបើកបើកអត់ចេញទេដោយសារយើងអត់បានភ្ជាប់អ៊ីនធឺណិតមក
ឥឡូវយើងរក file PDF មួយ ក្នុង computer របស់ខ្ញុំ search PDF មួយមកដើម្បីធ្វើការបើកតេស្ត អូខេនេះជា file PDF របស់យើងណែបងប្អូនសម្រាប់ការ set up កម្មវិធីគឺមានតែប៉ុណ្ណេះហើយយើងអត់មានត្រូវការដាក់ crack អីទេពីព្រោះថាយើងបានតម្លើងវាតាមរយៈ series kill number ដូច្នេះយើងអត់មានត្រូវការប្រើប្រាស់ crack ទេបាទសូមអរគុណ